បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជួបជាមួយសាមគ្គីឆ្នោតយួននៅ Channel បងប្អូនម្ដងទៀតហើយហើយពីថ្ងៃនេះបងប្អូនបានធ្វើទៅឲ្យពុកម៉ែបងប្អូនទស្សនាបាទដូចជាយកទៅលេងទេថ្ងៃនេះជួយតម្រុយឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងវិញណាបាទតម្រុយថ្ងៃទី14ខែ1 2026នេះបាទហើយមុននឹងបងប្អូនចេញតម្រុយឲ្យពុកម៉ែបងប្អូនលេង សម្រាប់ថ្ងៃនេះក៏សូមឲ្យពុកម៉ែបងប្អូនទៅមើលតម្រុយការពីម្សិលមិញបន្តិច សម្រាប់សមាជិកបាទកូនសិស្សបងប្អូនគឺហេងមែនតើគឺចូលអូសខ្ទង់20សម្រាប់ប៉ុស្តិ៍សេហើយនឹងចូលក្របត្រេងណាបាទ26សម្រាប់ប៉ុស្តិ៍សេតែម្ដងអញ្ចឹងសម្រាប់ការពីម្សិលមិញថ្ងៃទី13បាទវេនម៉ោង4:30នាទីហ្នឹងគឺសមាជិកបងប្អូនគឺហេងហេងហេងមែនតែនតែម្ដងណាបាទគឺយើងចូលទាំងអូសខ្ទង់ហើយយើងចូលទាំងលេខក្របត្រេងទៀតហើយសម្រាប់3លេខឲ្យ2 6គុតបាទអញ្ចឹងគឺអត់មកទេមកតែ លេខគ្រាប់លេខតូចណាបាទចូលចំ26ហើយនឹងចូលលេខហុកខ្ទង់តែម្ដងអញ្ចឹងសម្រាប់កូនសិស្សដែលទិញលេខដែលបានយកលេខដែលចូលជាសមាជិករបស់បងប្អូនបាទគឺហេងហេងខ្លាំងមែនតែនតែម្ដងណាបាទកូនសិស្សរបស់អឺសាមគ្គីណាបាទគឺយើងហេងហេងមែនតែនតែម្ដងហើយសម្រាប់ថ្ងៃនេះបាទថ្ងៃទី20ថ្ងៃទី14នេះគូមានលេខល្អណាបាទគូមានលេខច្បាស់ឲ្យកូនសិស្សយកទៅផ្សងសំណាងទៀតហើយហើយសម្រាប់ថ្ងៃទី14នេះតម្រុយឆ្នោតដែរអឺឲ្យលេងណាបាទតម្រុយឆ្នោតឲ្យលេងនេះគឺមានខ្ទង់10ខ្ទង់7ហើយគ្រាប់ត្រេងហ្នឹងគឺមាន16 79បាទ82 45អាលេខធំគឺមាន162បាទ7 95គុណបាទអាចយកទៅផ្សងសំណាងបានណាសម្រាប់ថ្ងៃនេះបាទគឺមានគឺឲ្យលេងសម្រាប់វេនម៉ោង4កន្លះនិងម៉ោង6កន្លះហើយបើសិនជាស្រឡាញ់ពេញចិត្តណាបាទចុចសញ្ញាជាវសញ្ញាកណ្ដឹងចុច like ចុច share ឲ្យបងម្នាក់មួយទាំងអស់គ្នាផងដែរបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ចូលជាសមាជិកណាបាទដែលគាត់ចង់ចូលជាសមាជិកអឺសម្រាប់ខាងបងអូននេះមានទទួលជាសមាជិក VIP ពិសេសពិសេសផងដែរអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចូលចង់ចូលជាសមាជិកលេងជាមួយបងអូនណាបាទអាចតាក់ទងមកបងអូនបានបាទតាមរយៈ Facebook ណាបាទគឺមានឈ្មោះថាសាមគ្គីឆ្នោតយួនឬក៏តាក់ទងមកលេខស័ព្ទ097អឺ8 86 10គុត8 68បាទតាក់ទងមកបងប្អូនមកបងប្អូនមានទទួលសមាជិកជាពិសេសតែម្ដងហើយសម្រាប់ថ្ងៃនេះបាទពុកម៉ែបងប្អូនដែលមើលវីដេអូនេះគឺបងប្អូនយកតែ5នាក់ឯងណាបាទថ្ងៃនេះគឺបងប្អូនយកតែ5នាក់ទេអញ្ចឹងពុកម៉ែបងប្អូនដែល chat មកតន់តន់ chat មិនតន់គឺបងប្អូននឹងធ្វើម៉េចទេបាទគឺបងប្អូននៅទទួលតែ5នាក់ទេសម្រាប់5នាក់ហ្នឹងគឺជាពិសេសតែម្ដងណាបាទសម្រាប់ថ្ងៃទី14នេះបាទគឺមានលេខពិសេសលេខល្អឲ្យលេងតែម្ដងសម្រាប់កូនសិស្សដែលចង់ចូលជាសមាជិកហើយការចូលជាសមាជិកគឺលេខដែលបងឲ្យលេងអត់មានពិបាកលេងទេណាបាទមានលេខអូសមួយខ្ទង់លេខតូចមួយគ្រាប់3លេខមួយគ្រាប់សេវាចូលជាសមាជិកគឺតែ50000រៀលទេណាបាទសេវាតែ50000រៀលទេសម្រាប់សេវា50000រៀលនេះបាទគឺឲ្យលេខលេងរយៈពេល1ខែពេញណាបាទឲ្យលេខលេងរយៈពេល1ខែពេញតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ចូលជាសមាជិកណាបាទដែលគាត់ចង់ចូលជាសមាជិកគឺ chat មកគឺ chat មកថ្ងៃនេះគឺយកតែ5នាក់ទេណាបាទគឺយកតែ5នាក់ឯងគឺបងប្អូនបញ្ជាក់ក្នុងវីដេអូនេះហើយណាបាទពុកម៉ែបងប្អូនដែលចង់ចូលជាសមាជិកយកលេខទៅលេងគឺ chat មកណាបាទឲ្យលេខអឺមានវេនម៉ោង4ម៉ោង6ឲ្យលេខលេងរយៈពេល1ខែពេញតែម្ដងណាបាទសិតតលេខល្អលេខច្បាស់ចង់បាន chat បងប្អូនបាទវីដេអូនេះសូមអរគុណសូមជម្រាបលា។